ថ្ងៃនេះខ្ញុំមកបេះផ្លែឈើនៅលើភ្នំចង់ញ៉ាំThank you.
យចាក់ដាក់ច្របាច់ខូចឲ្យសាច់វារឹងចាប់ផ្ដើមបាច់ទឹកខូចឲ្យសាច់ហឹងសាច់វារឹងបើយើងច្របាច់ទឹកខូចឲ្យវាប្រគារនឹងឆ្អិនណាសាច់រឹងល្អណាយើងច្របល់វាសាប់ចឹងហើយឲ្យវាឆ្អិនសាច់ប្រគារហើយយើងបុកឡើងធំសិនចាប់ដើមបុកទឹមសយើងបុកទឹមសវាបែកហើយដាក់ទឹមក្រហមហើយយើងបុកទេម៉ាត់ហើយយើងចាក់តែតែចូលដាក់តែតែឈុំឈុំវាបែកសាប់កណ្ដាប់អំបិលស្ករអីគ្រឿងអីផ្សែងផ្សំចូលគ្នាទាំងអស់ឲ្យឆ្ងាញ់ហើយយើងយកមកហើយតែខាងមិនដាក់ម្សៅស៊ុបស្ករសគ្រឿងសាប់ក្នុងឆ្ងាញ់នេះឥឡូវចាប់ដើមកោវាសាប់ចូលជាតិមួយប្រគាអូគូចង់ញ៉ាំហ្មងនេះគូចង់ញ៉ាំហ្មងដាក់ជីណានដាក់ជីណានហើយយើងកោអូវាឲ្យវាសាប់ចូលជាតិមួយប្រគាឲ្យឈ្ងុយឈ្ងុយហ្មងនេះគូចង់ញ៉ាំញ៉ាំមកចង់